ឃើញខ្ញុំផុសដៀលប្រព្រៀនណាបងអរិយជនរបស់ខ្ញុំគាត់ឃើញខ្ញុំផុសផ្អើលផ្អើលសបងរដងបងមានព័ត៌មានបងដាក់ share ក្នុងក្រុមប៉ុន្តែម្ដងនេះមិនបងអត់ share ក្នុងក្រុមហើយបងផុសក្នុង Facebook ចឹងដោយសារហ្នឹងក្រៅផ្លូវការចឹងទៅអត់ share ក្នុងក្រុមទេដោយសារតែអ្នកហ្នឹងក៏តាក់ទងអ្នកក្រៅពីអតិថិជនរបស់ខ្ញុំចឹងទៅខ្ញុំអត់ share នៅក្នុងក្រុមទេតែប៉ុន្តែគាត់ថាមនុស្សប្រុសដែលមានការកុហកភូតផលទាំងអស់ហ្នឹងមិនមែនជាដៃគូអតិថិជនរបស់ខ្ញុំទេអញ្ចឹងបងប្អូនអ្វីដែលជាចំណុចល្អហើយដៃគូរបស់អតិថិជនរបស់ខ្ញុំគេធ្វើអ្នកល្អបងប្អូនចាគេមកជួបយើងមុនពេលមកជួបមានផែនការច្បាស់លាស់និយាយគ្នាថាមកជួបលើកទី1ហ្នឹងមិនមែនមករៀបការឬក៏មកភ្ជាប់ពាក្យទេគឺមកមើលចិត្តគ្នាមកមើលមែនចាបន្ទាប់ពីគាត់មកមើលហើយគាត់ត្រឡប់ទៅវិញគាត់មើលចិត្តគ្នាបន្តទៀតអញ្ចឹងអតិថិជនរបស់ខ្ញុំបានការ support បានការ support បានអឺទទួលក្តីស្រឡាញ់ពិតប្រាកដពីដៃគូគាត់ណែនាំឲ្យក្រុមគ្រួសារខាងប្រុសបានស្គាល់យើងដូចប្តីខ្ញុំអញ្ចឹងមកដល់ជួបខ្ញុំភ្លាមចាប់ផ្ដើមណែនាំប្រាប់ឪពុកម្ដាយគេថាម្ដាយម៉ាក់ប៉ាខ្ញុំមកជួបគេមក date គេនៅស្រុកខ្មែរបន្ទាប់ពី date ហើយត្រឡប់ទៅវិញប្រាប់ទៅឪពុកម្ដាយគាត់ហើយឲ្យយើងណែនាំស្គាល់គ្នាក្រុមគ្រួសាររបស់គេបន្ទាប់មកជាទូទៅអតិថិជនរបស់ខ្ញុំត្រូវបានការជួយ support ពីខាងប្រុសឲ្យជាលុយកាក់តាក់ទងតាក់ទងនឹងហិរញ្ញវត្ថុមិនបានសុំគេនោះទេអត់ឲ្យពួកគាត់សុំសុំគេនោះទេប៉ុន្តែហេតុអីបានខាងប្រុសឲ្យដោយសារតែគាត់ស្រឡាញ់គ្នាពិតប្រាកដហើយគាត់ឃើញខាងស្រីយើងនេះរ៉ាប់រងបន្ទុកច្រើនតាំងពីបងថ្លៃផ្ទះបងទឹកបងភ្លើងបងថ្លៃសាលាកូនរៀនបងថ្លៃម្ហូបអាហារហើយធ្វើការប្រឹងធ្វើការខ្លាំងហើយថែមម៉ោងទៀតធ្វើការងារមួយធ្វើការងារពីរដោយអត់សុំគេមួយម៉ាត់ទេអញ្ចឹងខាងប្រុសហ្នឹងគាត់ឃើញគាត់ស្រឡាញ់ពិតប្រាកដគឺគាត់ support នេះបងប្អូនដែលគេបានការ support ដែលបងប្អូនឃើញនេះគេផ្ញើម្ដងមួយអាទិត្យ5 600នេះមួយអាទិត្យ5 500គាត់ផ្ញើឲ្យខ្ញុំមួយអាទិត្យ500មានថ្ងៃបុណ្យថ្ងៃទៀនថ្ងៃពិសេសថ្ងៃអីផ្ញើឲ្យអត់បានមកមនុស្សអត់បានមកលុយមកហ្នឹងហើយគេហៅថាក្តីស្រឡាញ់ពិតមនុស្សទំនាក់ទំនងគ្នាពិតហើយសួរទាំងអស់ហ្នឹងនៅណាក្នុងការប្រឹក្សារបស់ខ្ញុំខ្ញុំប្រាប់អត់អស់ទេសូមអធិស្ឋានណាមុនពេលគាត់ជួបគ្នាហ្នឹងគឺគាត់ប្រឹក្សានឹងចុះឈ្មោះបងប្រឹក្សាមួយខ្ញុំរួចទៅហើយពេលគាត់រឿងអ្នកណាម្នាក់អញ្ចឹងខ្ញុំជាខូចនេះខ្ញុំត្រូវប្រាប់គាត់ថាអូនត្រូវមើលគាត់មើលហើយមើលទៀតមើលហើយមើលទៀតបន្ទាប់មកបញ្ជាក់ថាអូនឯងស្រឡាញ់គាត់អត់អញ្ចឹងទោះបីជាខ្ញុំប្រាប់ថាអូនត្រូវមើលគេទៀតតញ៉ាគេទៀតក៏ដៃគូគាត់សម្បៃខ្លួនគាត់ថាគាត់ស្រឡាញ់គ្នាបញ្ជាក់ឲ្យបានដឹងស្រឡាញ់គ្នាតាមមេរៀនបងឲ្យខ្ញុំមើលហ្នឹងតាមមេរៀនបងប្រាប់ខ្ញុំហ្នឹងគាត់ប្រាប់ខ្ញុំមកវិញខ្ញុំខ្ញុំចឹងទៀតណាខ្ញុំថា okay, I got it, got it. ខ្ញុំប្រាប់គាត់ថាអូន inform ខ្លួនឯងខ្លាចខុសអូនឯងរើគាត់ពិតជាត្រឹមត្រូវនៅបងប្រាប់ខ្ញុំពីពីដំបូងមកចេះឥឡូវធ្វើតាមបងឥឡូវគាត់បានមែនតែថាដៃគូគាត់ជួយ support គាត់ការចំណាយបងផ្ទះបងភ្លើងបងលើវិក័យប័ត្រផ្សេងផ្សេងដូចខ្ញុំប្តីខ្ញុំបងធនាគារឲ្យរាល់ខែសងដាច់ធនាគារហើយនៅតែធនាគារមួយចំនួនដែលខ្ញុំអត់សងដាច់ទេខ្ញុំឲ្យគាត់សងទេបងប្រចាំខែការចំណាយការហូបចុករបស់ខ្ញុំអត់ឲ្យខ្ញុំធ្វើអីទាំងអស់គឺនៅផ្ទះគាត់ចិញ្ចឹមប្តីខ្ញុំមុនខ្ញុំមកអាមេរិកនេះខាងប្រុសខាងស្រីខាងអតិថិជនខ្ញុំនឹងស្តៀងគ្នាដែរខ្ញុំសូមនិយាយថាស្តៀងចឹងណាខ្ញុំអត់សូមនិយាយទាំងអស់នោះទេហើយរឿងទាំងអស់នេះក៏មិនមែនខ្ញុំនិយាយប៉ះទៅលើអតិថិជនមួយណាដែរតែរបៀបនិងមេរៀនដែលខ្ញុំបង្រៀនគាត់អញ្ចឹងអ្នកដែលល្អគេមានអ្នកល្អច្រើនណាស់គេជោគជ័យច្រើនណាស់តែដែលខ្ញុំយកមកប្រាប់បងប្អូននេះគឺមិនមែនអ្នកដែលប្រឹក្សាមកខ្ញុំនោះទេប៉ុន្តែគាត់មកតាក់ទងជាមួយនឹងប៉ះចំអតិថិជនរបស់ខ្ញុំដែលគាត់ប្រឹក្សាជាមួយខ្ញុំអញ្ចឹងគាត់ចាប់ផ្ដើមប្រាប់ខ្ញុំទៅខ្ញុំស្រាវជ្រាវមើលទៅឃើញព័ត៌មានរបស់គាត់ទៅឃើញអូអាអាប្រុសមួយនេះប្រុសថោកហ្នឹងអញ្ចឹង okay ដល់ពេល check មើលទៅប្រវត្តិរូបអូអាយុច្រើនទៀតអញ្ចឹងបានអត់យកប្រពន្ធចាំបានមានណាយកអញ្ចឹងបងប្អូននឹងសាច់រឿងហើយក៏ចង់ឲ្យបងប្អូននឹងខ្លះៗដែរហើយបានខ្ញុំតែងតែប្រឹក្សាឲ្យគេមានការជោគជ័យភាគរយតិចណាស់ដែលមិនទាន់ជោគជ័យហ្នឹងគឺនៅមើលចិត្តគ្នាជាទូទៅទោះបីមិនទាន់ជោគជ័យហ្នឹងក៏មិនបានន័យថាអត់ជោគជ័យដែរតែគេនៅរើសបន្តអញ្ចឹងគ្រាន់តែចង់ឲ្យបងប្អូនដឹងទេអ្នកដែលគាត់បានប្រឹក្សាគឺគាត់ដឹងរួចទៅហើយថាគាត់ត្រូវធ្វើយ៉ាងណាហើយគាត់រើសអ្នកណាជាគូអនាគតរបស់គាត់ទោះបីអ្នកមនុស្សប្រុសដែលដែលនិយាយថា okay អ្នកនេះមិនល្អអ្នកនោះមិនល្អបងប្អូនមនុស្សត្រឹមត្រូវគេដែរនិយាយថាអ្នកស្រីនោះអត់ល្អអ្នកស្រីនោះមិនល្អទេយ៉ាងច្រើនគេនិយាយម៉ាត់ថាយើងទៅពីរអ្នកអត់ដំណើរការគេនិយាយតែប៉ុណ្្នឹងចប់ហើយគេមិនមកនិយាយប្រាប់ថាម្នាក់ស្រីនឹងទាលុយម្នាក់ស្រីនឹងចេះម្នាក់ស្រីចុះតែមនុស្សប្រុសចេញមកចរិតអញ្ចឹងហើយគឺកុំថាឲ្យបោះទេមិនបោះទេយកគ្នាមិនកើតទេខ្ញុំសង្ស័យថ្ងៃក្រោយទៅអ្នកដែលរៀបការជាមួយប្រុសភេទហ្នឹងទឹកផ្ទៃជុតក្បាលជង្គង់មិនដឹងខ្ញុំមិនដឹងទេប្រហែលជាខ្ញុំសង្ស័យណា។